សួស្តីបងប្អូនទាំងអស់គ្នានេះគឺជាវីដេអូភាគ10នៃការប្រើប្រាស់កម្មវិធី Adobe Photoshop CC បាទហើយនៅក្នុងថ្ងៃនេះដែរខ្ញុំនឹងលើកយកពីការប្រើប្រាស់ Pen Tool មកបង្ហាញបងប្អូនទាំងអស់គ្នាបាទតោះកុំឲ្យខាតពេលវេលាយូរយើងចូលទៅមើលទាំងអស់គ្នាតើអ្វីជា Pen Tool បាទគោលបំណងសំខាន់នៃការប្រើប្រាស់ Pen Tool នោះគឺដើម្បីបង្កើតបន្ទាត់អាចជាបន្ទាត់ត្រង់ឬក៏បន្ទាត់កោងទៅតាមតម្រូវការរបស់បងប្អូនបាទអញ្ចឹងហេតុអីចាំបាច់យើងត្រូវប្រើ Pen Tool បាទវាមានអត្ថប្រយោជន៍ច្រើនមែនទែននៅពេលដែលយើងប្រើ Pen Tool យើងប្រើ Pen Tool ដើម្បីបង្កើត selection យើងក៏អាចបង្កើត selection ជាមួយ Pen Tool បានដែរហើយគ្រប់ពេលដែលយើងប្រើ Pen Tool វាតែងតែបង្កើតនៅ path ឲ្យយើងប្រើប្រាស់តើអ្វីជា pathខ្ញុំនឹងបញ្យល់បងប្អូនទាំងអស់គ្នានៅក្នុងលំហាត់អនុវត្តបាទហើយនៅក្នុង part ហ្នឹងវាមាន stroke មាន fill ហើយយើងនឹងបញ្យល់លម្អិតអំពីអ្វីជា stroke អ្វីជា fill បាទហើយចំណុចទី3នោះគឺគ្រប់ object គ្រប់ការងារទាំងអស់ដែលយើងបង្កើតដោយប្រើ pen tool វាគឺជា vector បាទតើអ្វីជា vector បាទដោយសារតែវាជា vector អញ្ចឹងឯងទើប pen tool ត្រូវបានប្រើញឹកញាប់បំផុតនៅក្នុងការរចនា logo ការគូសរូប logo ជាដើមបាទអញ្ចឹងខ្ញុំក៏នឹងពន្យល់អំពី vector ផងដែរនៅក្នុងវីដេអូរបស់យើងបន្តទៅមុខទៀតអូខេតោះទៅបើកកម្មវិធី Photoshop ទាំងអស់គ្នាដើម្បីឲ្យយើងអាចប្រើប្រាស់ pen tool បានល្អអញ្ចឹងយើងត្រូវតែរៀនពីមូលដ្ឋានគ្រឹះនៃការប្រើប្រាស់ pen tool ជាមុនសិនបាទឥឡូវឧទាហរណ៍ថាខ្ញុំមាន2ចំណុចនេះ A និង B អូខេ complete ខ្ញុំបង្កើត layer ថ្មីមួយសិនបាទចុចនៅត្រង់កន្លែងនេះ create new layer បាទនេះចុចមកបាទអញ្ចឹងខ្ញុំបាន layer ថ្មីខ្ញុំដាក់ឈ្មោះវាថា pen អញ្ចឹងមកបាទខ្ញុំធ្វើការនៅលើហ្នឹងខ្ញុំអត់ចង់ប៉ះពាល់ដល់ layer ផ្សេងទៀតទេអូខេអញ្ចឹងដើម្បីប្រើប្រាស់ pen tool បានគឺបងប្អូនត្រូវចុចអក្សរ P នៅលើក្តារចុចឬមួយក៏ចូលមកកន្លែងនេះបាទនេះ pen tool បាទហើយមានអក្សរកាត់ផ្លូវកាត់ shortcut key វាគឺអក្សរ P ខ្ញុំ select លើ pen tool អញ្ចឹងនិយមន័យ pen tool គឺខ្លីឯងប្រើវាដើម្បីបង្កើតបន្ទាត់ត្រង់ឬក៏បន្ទាត់ដែលមានលក្ខណៈកោងបាទឥឡូវខ្ញុំបង្កើតបន្ទាត់ត្រង់បងប្អូន select ចំណុច A មួយបាទហើយមួយទៀត select ចំណុច B អូខេអញ្ចឹងពេលហ្នឹងយើងនឹងបានបន្ទាត់ត្រង់មួយអូខេចុះធ្វើម៉េចដើម្បីបានបន្ទាត់កោងឥឡូវខ្ញុំលុបវាសិនគឺខ្ញុំចុច backspace បាទចុច backspace ឥឡូវដើម្បីបង្កើតបន្ទាត់កោងបងប្អូនដៅចំណុចមួយហើយដៅចំណុចមួយទៀតហើយខ្ញុំចាប់ទាញបែបនេះឃើញទេពេលដែលបងប្អូនទាញបែបនេះយើងឃើញមានដងសងខាងទេមែនទេដងសងខាងពេលហ្នឹងគេហៅដង handle អា handle ហ្នឹងគឺយើងប្រើសម្រាប់គ្រប់គ្រងទៅលើនេះគ្រប់គ្រងទៅលើផ្នែកឆ្វេងផ្នែកស្ដាំឧទាហរណ៍ថាដងខាងឆ្វេងហ្នឹងវានឹងគ្រប់គ្រងទៅលើអាបន្ទាត់មួយហ្នឹងហើយដល់ពេលអាដងខាងស្ដាំនេះវានឹងគ្រប់គ្រងបន្ទាត់ដែលយើងនឹងបង្កើតបន្តមកទៀតឧទាហរណ៍ថាខ្ញុំដៅចំណុចនេះអូខេនេះវាពាក់ព័ន្ធជាមួយអានឹងមកដែរឃើញអត់បាទហើយបន្តមកទៀតខ្ញុំអូសមកចុងនេះឃើញបងប្អូនឃើញពេលដែលយើងអូសមកដល់ព្រំដែនវាឡើងវិញយើងឃើញមានសញ្ញាវងហ្នឹងមែនទេវាដូចតែ selection tool អញ្ចឹងពេលដែលយើងកាត់ select រូបភាពអីចឹងពេលមកដល់ព្រំដែនវាមកដល់ព្រំដែនវិញវានឹងឃើញសញ្ញានេះសញ្ញាវងនឹងបញ្ជាក់ថាដល់កន្លែងដែលយើងត្រូវភ្ជាប់ថ្នាំងសងខាងភ្ជាប់ព្រំដែនសងខាងអញ្ចឹងខ្ញុំគ្រាន់តែចុចប៉ឹកទៅគឺវាជាប់ដូចគ្នាណាអញ្ចឹងវាជាប់ប៉ុណ្ណឹងបាទហើយមួយទៀតពេលដែលបងប្អូនអូនេះ open យើងមកដាក់នៅលើខ្សែឃើញទេវាមានសញ្ញាបូកមួយបាទឃើញអត់ពេលដែលយើង open tool មកដាក់លើខ្សែវាមានសញ្ញាបូកហ្នឹងមានន័យថាម៉េចមានន័យថាឲ្យយើងបន្ថែមថ្នាំងឥឡូវយើងមើលនេះថ្នាំងមកយើងមានប្រមាណ1 2 3អញ្ចឹងបើសិនជាយើងចង់បន្ថែមថ្នាំងយើងគ្រាន់តែអូសម៉ៅដាក់ពីលើកន្លែងដែលយើងចង់បន្ថែមថ្នាំងហ្នឹង click ម៉ៅឆ្វេងមកប៉ឹកមកអូខេវាបានថ្នាំងមួយទៀតចង់ដាក់ចំណុចណាមួយទៀតឧទាហរណ៍ចំណុចនេះប៉ឹកអូខេហ្នឹងយើងអាចបន្ថែមថ្នាំងបាន
មួយទៀតបងប្អូនអាចអូសម៉ៅពីលើថ្នាំងដែលយើងទៅបង្កើតហ្នឹងហើយវាមានសញ្ញាដកមែនទេសញ្ញាដកហ្នឹងមានន័យថាម៉េចដកថ្នាំងចេញជាមើលពេលដែលបងប្អូន select លើវាឃើញទេថ្នាំងកន្លែងហ្នឹងនឹងត្រូវបានលុបចោលអានេះដូចគ្នាឃើញអត់បាទអូខេវាលុបចោលថ្នាំងពេលដែលយើងអូសម៉ៅដាក់ពីលើថ្នាំងមួយទៀតពេលដែលខ្ញុំចុច control ឲ្យជាប់ពេលដែលខ្ញុំចុច control ឲ្យជាប់វាឡើងចេញសញ្ញាបោកគេហ្នឹងវាឲ្យយើង select បាទអានេះគេហៅថា direct selection មានន័យថា select តាមថ្នាំងនីមួយៗមកខ្ញុំ click លើវាអូខេសន្តោសខ្ញុំ click លើវាស្រួលបាទខ្ញុំ click លើវាមួយឧទាហរណ៍ថាខ្ញុំ select លើថ្នាំងនេះអូខេអញ្ចឹងចាំមើលណាខ្ញុំអាចចាប់ control ឲ្យជាប់ហើយខ្ញុំអាចបាទធ្វើការទាញចុះទាញឡើងទៅតាមអ្វីដែលខ្ញុំចង់បានឃើញអត់នេះយើងអាចលេងជាមួយ handle បានអានេះយើងចាប់ control ជាប់បាទចាប់ control ជាប់មានន័យថាយើងអាចទាញដង handle បានគេយើងអាចស្រែកន្លែង handle ចាប់អូសវាចឹងមកឃើញទេបាទអញ្ចឹងតើតើបងប្អូនសាកអនុវត្តឲ្យច្រើនតិចបានយើងអាចគូសបានល្អជាមួយ pen tool ហើយមួយទៀតបើសិនជាបងប្អូនចុច alt ចាំមើលពេលដែលខ្ញុំចុច alt ជាប់ហើយខ្ញុំអូសម៉ៅពីលើនេះពេលដែលបងប្អូនចុច alt ជាប់អូសម៉ៅពីលើហ្នឹងគឺមានន័យថាថ្នាំងហ្នឹងនឹងត្រូវបានកាច់បំបាក់ហើយថ្នាំងហ្នឹងវាបាក់ហើយចាំមើលសារថ្មីបើសិនខ្ញុំអត់ចុច alt ហើយខ្ញុំចុច control ហើយផ្លាស់ទី handle ដង handle ហ្នឹងអូខេវានៅតែមានថ្នាំងសងខាងអញ្ចឹងក៏ប៉ុន្តែនៅពេលដែលអ្នកទាំងអស់គ្នាចុច alt ឲ្យជាប់ពេលដែលចុច alt ជាប់យើងឃើញសញ្ញាព្រួញទៅជាបែបហ្នឹងហ្នឹងមែនទេពេលដែលយើង click វាឃើញទេគឺថ្នាំងត្រូវបានបាក់មកគឺអាដង handle មកខាងទៀតគឺអត់មានចលនាគឺវាបាក់ត្រឹមហ្នឹងមកបងប្អូនត្រូវចាំថាចំណុចសំខាន់នៃការប្រើប្រាស់ pen tool គឺសំខាន់បំផុតគឺការប្រើ control alt បាទគឺសំខាន់ណាស់ជំរឿខ្ញុំចុច control មានន័យថាខ្ញុំអាចទាញវាបានចប់អាកន្លែងនេះខ្ញុំ break ថ្នាំងបាត់ហើយអញ្ចឹងខ្ញុំចាប់កន្លែងនេះខ្ញុំចាប់ control ឃើញទេពេលដែលខ្ញុំទាញ handle ឃើញវាថ្លឹងសងខាងហ្នឹងមានន័យថាវាពាក់ព័ន្ធទាំងសងខាងទាំងនេះក៏ប៉ុន្តែបើសិនជាបងប្អូនចាប់ alt ឲ្យជាប់មើលចាប់ alt ឲ្យជាប់ click ឃើញវាដើរតែដង handle មកខាងឯមកខាងទៀតលែងដើរដោយសារថ្នាំងហ្នឹងត្រូវបាន break ចោលហើយបាទយើងវាដូចរៀងញ៉ៃបន្តិចអញ្ចឹងតោះយើងសាកទៅកាត់រូបបន្តិចមើលយើងបង្កើត selection ដោយប្រើ pen tool ម្ដងតើវាងាយស្រួលយ៉ាងណាឥឡូវខ្ញុំចូលទៅបើករូបថ្មីមួយចុះបាទខ្ញុំទៅបើកយករូបណាមួយមកឧទាហរណ៍ថាបាទខ្ញុំទៅបើកយករូបនេះមួយចុះអូខេនេះរូបហ្នឹងដូចខ្ញុំមានហើយបាទដូចនៅខាងក្រោមនេះអូខេនេះនៅខាងក្រោមខ្ញុំចុចបើកវាសិនបាទនេះអញ្ចឹងឥឡូវខ្ញុំទៅលុបវាចោលសិនដើម្បីលុបpen tool ហ្នឹងខ្ញុំចូលទៅកន្លែងនេះផាតមកខ្ញុំចាប់អូសទាញចោលបាទអូខេឥឡូវខ្ញុំបាំងអានេះចោល AB នេះបាទអូខេខ្ញុំធ្វើការនៅលើនេះខ្ញុំធ្វើការប្រើ pen tool អញ្ចឹងខ្ញុំប្រើ pen tool ដើម្បីធ្វើ select ដើម្បីបង្កើត selection ខ្ញុំចង់កាត់រូបសត្វនេះអញ្ចឹងតោះឥឡូវយើងទៅប្រើ pen tool ទាំងអស់គ្នាចុចអក្សរ P បាទចុចអក្សរ P មកអូខេហើយយើងធ្វើការកាត់បាទអញ្ចឹងយើង zoom កាន់តែជិតយើងអាចកាត់បានកាន់តែស្អាតឃើញទេចំណុចមួយបាទអូខេយើងពុតមកបាទយើងអាចសេរីបានតាមក្រោយអត់បញ្ហាបើថាយើងកាត់ប៉ុណ្ណឹងវាអត់ស្អាតអូខេយើងអាចសេរីវាបានតាមក្រោយដោយចុច control ជាប់មកបាទឃើញទេចុច control ជាប់អូខេហើយបន្តទៅទៀតអ្នកទាំងអស់គ្នាលក្ខណៈថាតើយើងប្រតិចបានកាត់បានស្អាតបាទអូខេបែបនេះបើសិនជាយើងចង់ specific ទៅលើអានតិចនឹងទៀតយើង bridge ឲ្យកាន់តែធំតែខ្ញុំអត់ចឹងទេខ្ញុំធ្វើលឿនបាទអូខេឥឡូវយើងមើលនេះ bridge ឲ្យធំចាំមើលបើសិនជាយើងឃើញទេកោងមើលនេះខ្ញុំអត់ចង់បានអញ្ចឹងទេ
trong bàn chơi bình chẳng mong phố là trời chật ally chop là bị break thân nông chỉ mới anh ấy thân nông dương lo tận năng này dương trong đạch tầm này trong đạch thân nông nắng cứ dương chật ally chop hay click lưu về nhé về đây mong phố click lưu về cứ thân nông nắng bạ ok anh ấy đôi khi này chật ally chop click lưu thân nông nè nhé ok nhưng chật ally chop click thân nông về đây dương trong cắt rồi bàn trình gì lẹ cái này bài năng chật bạn này đã thế chật ally chop hay click lướt nông năng và năng hay gọi là trời sao ok chẳng dương và to thừa bài nắng chật ô cho nó và chật ally chop bạn chẳng khi mà push video bên này sẵn chạm đọc cắt hơi chạm dừng dây như tiết bạn cứ đôi khi thì dương chặt ní nè dương chặt space chop tới vì mình nhà rụt đầyแบบนั้นไงnhé chẳng khi nhà rụt đầyแบบนั้นdương chặt tiền như thế bạn đôi ta dương tra selection tool đây bà dương mới ta ba lên tới đừng ta cặp du bên này rồi giờ rụt đại bạ cắt chẳng bây đây bong phôn cắt rụt sạch năng ba ấy cứ chắc tra pen tool store đây bà không cả cắt tra pen tool nó cứ xua mà tên và xin gì dương tra store đó nè ok dương chích ban làm ra hai cả cắt to rụt hệ ban sạch cứ tầm ra cái bong phôn nó này một tích bà một cái ná rụt dương cắt nó sạch phần năng click phần này là đấy ok cắt chẳng nó có mọi sọ là mai rồi tùy cần thống rụt dương gần là lọ vì khá dương bạch đạch thân nung đấy dương mưa tam lại cái nào bạn nó bà zoom in thì cần là chụp ba ok đòn này hai ok chọc tích check backspace bà hai bóng phổ trong to cho chùm nói lang với dương ở thuê từng ngôi dương còn đặt mai lừa vì nó đã pen lừa với nó dương hình nhà nắng thế click bật to từ tiền bàn tại bên này nhưng trong đặt thân nông này tránh chẳng chạy ally chop click bật ok chẳng nhưng bật to từ tiền bán chạy ally chop mình nhưng đặt đòn handle thằng một bàn nhé chán ơi miên nẹ hai nấu tivi nè mà đào tròn phùm đàn với những hình nhà bài này click bật và những ai bật với bàn bài này ok ở đây dương một đo tới này lấy chim sere nhưng mà sere control và chập control chập tiền đòn handle làm máu ok chẳng nè chim kịch tha rụt hiệp nó tự bạn
select ហើយឥឡូវស្មិចដើម្បីបង្កើត selection អញ្ចឹងដើម្បីបង្កើត selection បានបងប្អូនទាំងអស់គ្នាត្រូវចូលទៅ path នេះឃើញទេយើងចូលទៅ path លក្ខណៈពិសេសរបស់ pen tool គឺគ្រប់ពេលដែលយើងធ្វើគឺវាមាន path ឲ្យយើងហ្មងយើងគ្រាន់តែចូលទៅដូរពី layer ចូលទៅ path ឃើញទេបន្ទាប់មកយើងគ្រាន់តែ right click លើ path ហើយយក make selection ហើយអូខេអញ្ចឹងឃើញទេពេលហ្នឹងវានឹងត្រូវបានបង្កើតជា selection មួយអញ្ចឹងយើងត្រឡប់មកកាន់ layer វិញហើយខ្ញុំធ្វើការ control J ដើម្បី copy បាទ control J បាទ copy នេះអញ្ចឹងខ្ញុំបាំងអានេះខ្ញុំបិទអា background នេះអានេះខ្ញុំ select ហើយមិញនេះគឺជារូបភាពដែលខ្ញុំទឹកបានកាត់ហើយនេះគឺជារបៀបបង្កើត selection ជាមួយនឹង pen tool បាទគឺបងប្អូនធ្វើដូចខ្ញុំអញ្ចឹងពេលដែលគ្រប់ពេលដែលយើងជាមួយឧទាហរណ៍ថាខ្ញុំចូលទៅកាន់បង្កើត layer ថ្មីមួយទៀតហើយខ្ញុំ select លើ path ហើយ right click ឃើញទេ make a selection ហើយអូខេយើងឃើញទេ selection ថ្មីវាមានទៀតហ่ะអូខេយើងអាចបាំងអានេះមកអូខេឃើញទេនេះជា selection របស់យើងសាកចាក់ពណ៌លើវាមើលអូខេឥឡូវខ្ញុំ select លើ layer 3ហើយខ្ញុំចាក់ខ្ញុំដូរពណ៌ដាក់ពណ៌ក្រហមអីចឹងទៅបាទខ្ញុំចុច control delete ឃើញទេអញ្ចឹងខ្ញុំអាចចាក់ពណ៌វាបានមានន័យថាខ្ញុំអាចគ្រប់គ្រងទៅលើ layer ផ្សេងបានដោយប្រើ path មួយហ្នឹងយើងអាចយកទៅប្រើបន្តទៀតបានរហូតបាទអញ្ចឹងខ្ញុំគិតថាមេរៀននេះគឺរៀងវែងបន្តិចហើយចំណុចអានេះគ្រាន់តែរបៀបបង្កើត selection ជាមួយនឹង pen tool ទេអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូនឹងប៉ុណ្ណឹងសិនហើយជួបគ្នានៅវគ្គបន្តទៀតគឺនិយាយពី pen tool ដដែលតែយើងនឹងបង្កើតរបៀបជា logo ប្រើប្រាស់ pen tool ជាមួយនឹង stroke ជាមួយនឹង fill ដែលគេប្រើប្រាស់យ៉ាងម៉េចបាទអរគុណកុំភ្លេចតាមដានទស្សនានៅវីដេអូភាគបន្តទៀតនិយាយពី pen tool ដដែលបាទអរគុណជម្រាបលា